តោសរង្គជនចេតិមិត្រីបើតាមការចែងផ្សាយដោយទីភ្នាក់ងារ Reuters នេះថ្ងៃប្រហ័សទី14ខែតុលាឆ្នាំ2021បានបញ្ជាក់ឲ្យដឹងថាទីបំផុតសាភ ীয় ជប៉ុនត្រូវបានរំលេះហើយដើម្បីត្រៀមរៀបចំការបោះឆ្នោតសាខល់ដែលនឹងប្រព្រឹត្តទៅក្នុងខែតុលានេះ ទីបំផុតសាភ ীয় ជប៉ុនត្រូវបានរំលីហើយនៅថ្ងៃប្រហ័សទី14ខែតុលាឆ្នាំ2021នេះដើម្បីเตรียมរៀបចំសម្រាប់ការបោះឆ្នោតសកលដែលនឹងប្រព្រឹត្តទៅក្នុងខែតុលាតែម្ដងនេះបើតាមការជិមផ្សាយដោយទីផ្នែកងារព័ត៌មានរយទើយោងតាមការស្ទង់មតិចុងក្រោយនេះបានឲ្យដឹងថានយោបាយរដ្ឋមន្ត្រីជប៉ុនលោក Fumi Ogisida បានគ្រប់គ្រងតំណែងរយៈពេល11ថ្ងៃប្រកបដោយភាពវិជ្ជាមាននិងទទួលបានការគាំទ្រច្រើននេះជាសញ្ញាមួយល្អក្នុងនាមលោកជាប្រធានគណៈបកប្រជាធិបតេយសេរីនិងដៃគូគណៈប្រជុំរបស់លោកសម្រាប់ការប្រគល់ប្រជែងក្នុងការបោះឆ្នោតសកលនៅថ្ងៃខាងមុខចំពោះមកក្រុមអ្នកសារព័ត៌មានដែលចោមរោមនៅពីមុខការិយាល័យរបស់លោកនៅថ្ងៃប្រហ័សសប្តាហ៍នេះលោកហ្វីមីអូជីស៊ីដាបានគាំទ្របញ្ជាក់ចងដូចនេះថា ខ្ញុំចង់ប្រើប្រាស់ការបោះឆ្នោតដើម្បីប្រាស្រ័យទជនទាំងអស់អំពីអវ័យដែលយើងកំពុងព្យាយាមធ្វើនិងអវ័យដែលយើងបដិញ្ញានិងធ្វើឲ្យបានឆ្លោយតបទៅនឹងស្ថានភាពជីវមនៃការកាន់តំណែងអស់11ថ្ងៃមកនេះលោកគីស៊ីដាបានបកស្រាយថាខ្ញុំមានការវិភាគដល់មមីញឹកបំផុតប៉ុន្តែចម្លើយដែរខ្ញុំដូចជាមិនមានអារម្មណ៍ថាຫນឿយហត់ទេខ្ញុំមានអារម្មណ៍ថាបានបំពេញការងារយ៉ាងល្អ តាមរយៈលទ្ធផលនៃការស្ទង់មតិចុងក្រោយពលរដ្ឋជប៉ុនភាគច្រើនចង់បានការដោះស្រាយវិបត្តិកូវីដ -19 និងស្ដារសេដ្ឋកិច្ចឡើងវិញជាចាំបងពលរដ្ឋជប៉ុនយ៉ាងហោចណាស់48%ចង់ឃើញលោកគីស៊ីដាដោះស្រាយវិបត្តិកូវីដ -19 ឲ្យកាន់តែបាន ក្នុងនោះបូក្រួមទាំងការស្ដារសេដ្ឋកិច្ចនិងវិបត្តិអ្នកអត់ការងារធ្វើជាដើមបន្ថែមពីនេះការបង្កើនថវិកាលើវិស័យការពីចិត្តដើម្បីទប់ទល់ក្របមីស៊ីលកូរ៉េខាងជើងនិងឥទ្ធិពលកើនឡើងឥតឈប់ឈររបស់ចិនក៏ត្រូវបានរាប់បញ្ចូលជារឿងសំខាន់ផងដែរ គួរបញ្ជាក់ផងដែរថាប្រទេសជប៉ុននឹងរៀបចំការបោះឆ្នោតសាខលនៅថ្ងៃទី31ខែតុលាឆ្នាំ2021ឆាប់ៗខាងមុខនេះហើយដោយឡែកនៅក្រៅការរំលាយសាភ ীয় រុចរលលោក Fumio Kishida នឹងរៀបចំសនนิษិទ្ធសាព័ត៌មានមួយនៅយប់ថ្ងៃព្រហស្បតិ៍នេះម៉ោងនៅទីក្រុងតូក្យូដើម្បីឆ្លើយតបនឹងសំណួរជាច្រើនដែលគ្រប់គ្នាចង់ដឹងកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ